ពាក្យទី6ណាបងប្អូនមកមើលពាក្យទី6គឺ to see somebody off ណា to see somebody off see ហ្នឹងគឺប្រែថាឃើញឬក៏មើល somebody ប្រែថានរណាម្នាក់ off ប្រែថាបិទណាអញ្ចឹង to see somebody off មិនមែនប្រែថាឃើញនរណាម្នាក់បិទទេណាមានន័យថាជូនដំណើរនរណាម្នាក់វិញណា to see somebody off ប្រែថាជូនដំណើរនរណាម្នាក់វិញឧទាហរណ៍ថាម៉េច My parents would like to see me off at the airport My parents would like to see me off at the airport មានន័យថាម៉េចឪពុកម្ដាយរបស់ខ្ញុំហ្នឹងគឺចង់ would like to ប្រែថាចង់ជូនដំណើរខ្ញុំណា at the airport នៅឯប្រលានយន្តហោះអូខេសួស្តីបងប្អូនប្រិយមិត្តរៀនភាសាអង់គ្លេសបាទថ្ងៃនេះខ្ញុំយក structures ជាបន្តមកទៀតគឺរបៀបក្នុងការប្រើប្រាស់សំណង់ប្រយោគឲ្យបានត្រឹមត្រូវក្នុងភាសាអង់គ្លេសណាបាទអញ្ចឹងសំណង់ប្រយោគក្នុងថ្ងៃនេះគឺយើងផ្ដើមរៀនពីពាក្យថា to stand up to ណា to stand up to ពាក្យថា stand មានន័យថាឈរហើយ up ហ្នឹងគឺឡើងដូច please stand up មានន័យថាកោកឈរឡើងមិនអញ្ចឹងដល់ទៅពេល clear បូកមួយទៀតមក to stand up to ប្រែថាទប់ទល់វិញណាមិនមែនប្រែថាក្រោកឈរឡើងទេ to stand up to please stand up to this action to the enemy មានន័យថាក្រោកមានន័យថាយើងទប់ទល់ជាមួយនឹងសត្រូវបាទអញ្ចឹង to stand up to ប្រែថាទប់ទល់ឧទាហរណ៍ថាម៉េច she stood up to the big boy who tried to bully her She stood up to the big boy who tried to bully her ចឹងពាក្យ stood up នោះមកពាក្យ stand ដោយសារនេះគេប្រើនៅក្នុងប្រយោគpast tense ណាបាទចឹង past tense ចឹង stood up to គឺមានន័យថានាងទប់ទល់យើងប្រែចឹងហ្មងនាងទប់ទល់នឹងគេ big boy ក្មេងប្រុសដែលមានមាឌធំហ្មង big boy who tried to bully herដែលក្មេងប្រុសមានមាឌធំហ្នឹងគឺព្យាយាមសម្លុតគំរាមនាង bully her ប្រែថាសម្លុតគំរាមណាបងប្អូន bully bully នេះយើងប្រែបានច្រើនបែបយើងប្រែថាសម្លុតគំរាមឬក៏យើងប្រែថារើសអើងក៏បានដែរណាបាទអញ្ចឹង she stood up to the big boy who tried to bully her បាទគឺមានន័យថាក្មេងស្រីហ្នឹងគាត់ព្យាយាមទប់ទល់ជាមួយនឹងក្មេងប្រុសដែលមានមាឌធំព្យាយាមសម្លុតគំរាមគាត់អូខេមកពាក្យទី2ណាបងប្អូនពាក្យទី2គឺពាក្យ to see to see នេះគឺប្រែថាឃើញឬក៏មើលហើយ to នេះគឺប្រែថាដើម្បីអញ្ចឹង to see to មិនមែនប្រែថាឃើញដើម្បីអីទេយើងប្រែថាទទួលខុសត្រូវស្មើពាក្យ respond take responsibility មានន័យថាយើងទទួលខុសត្រូវលើអីមួយយើងប្រើពាក្យ to see to ណាបងប្អូនបាទឧទាហរណ៍ថាម៉េច I would like you to see to the managing of the company when I am busy. I would like you to see to the managing of the company when I am busy. មានន័យថាម៉េច I would like ហ្នឹងគឺស្មើនឹងពាក្យថាខ្ញុំចង់ I want you ណាខ្ញុំចង់ឲ្យអ្នកឯងហ្នឹងឃើញ to see to ខ្ញុំមិនបែរតែឃើញខ្ញុំចង់ឲ្យអ្នកឯងហ្នឹងទទួលខុសត្រូវ I would like you to see to ខ្ញុំចង់ឲ្យអ្នកឯងទទួលខុសត្រូវការគ្រប់គ្រង the managing គឺការគ្រប់គ្រង of the company នៃក្រុមហ៊ុន when I am busy នៅពេលដែលខ្ញុំជាប់រវល់អញ្ចឹងបងប្អូនមើល to see to មិនមែនប្រែបើយើងប្រែតាមពាក្យខ្ញុំចង់ឲ្យអ្នកឯងឃើញការគ្រប់គ្រងគឺអត់ត្រឹមត្រូវទេ know that it is the wrong way so the right way we have to translate to see to it mean take response to something អូខេអញ្ចឹងto see to គឺទទួលខុសត្រូវហើយពាក្យ managing ហ្នឹងប្រែថាការគ្រប់គ្រងដោយបងប្អូនប្រើពាក្យ manager អ្នកគ្រប់គ្រង management ការគ្រប់គ្រងណាបាទអញ្ចឹងដូច company ហ្នឹងគឺមានន័យថាក្រុមហ៊ុន when I am busy នៅពេលដែលខ្ញុំជាប់រវល់បាទចូលមកដល់ពាក្យទី3ណាបងប្អូនពាក្យទី3ហ្នឹងគឺ to stand up for something ណា to stand up for something to stand ប្រែតែក្រោកឈរ up ប្រែថាឡើង for something គឺដើម្បីអីមួយដល់ពេលយើងបំរួមចូលគ្នាមកដោយសារវាជាប្រភេទនៃ phrase
chẳng to stand up for something មានន័យថាការពារអ្វីមួយមិនមែនប្រែថាងើបឡើងដើម្បីអីមួយយើងប្រែថាការពារI try my best to stand up for my parents ខ្ញុំនឹងព្យាយាមឲ្យអស់លទ្ធភាពដើម្បីការពារឪពុកម្ដាយរបស់ខ្ញុំណែអាហ្នឹងប្រើពាក្យ stand up for something okay ឧទាហរណ៍ថាម៉េច the dog always stands up for house the dog always stands up for house មានន័យថាម៉េចឆ្កែហ្នឹងគឺសត្វសំណក់ហ្នឹងគឺតែងតែការពារផ្ទះណាតែងតែការពារផ្ទះ the dog always stand up for house គឺសត្វសំណក់ហ្នឹងតែងតែការពារផ្ទះចឹងសត្វសំណក់ហ្នឹងគឺជាសត្វមួយដែលស្រឡាញ់ម្ចាស់ហើយស្មោះត្រង់នឹងម្ចាស់មនុស្សយើងពេលខ្លះបងប្អូនបើប្រៀបធៀបទៅពេលខ្លះអត់ស្មើនឹងសត្វសំណក់អីសត្វសំណក់គឺអត់មានកលល្បិចអត់មានល្បិចពឹសពុលនៅពីក្រោយខ្នងយើងទេសត្វសំណក់គឺថាបើម្ចាស់ឲ្យចំណីគឺដឹងអាស្មោះត្រង់នឹងអាការពារម្ចាស់ដែលការពារផ្ទះហើយមានរឿងអីគឺជួយម្ចាស់ទៀតនឹងសត្វសំណក់បងប្អូនធ្លាប់ឃើញសត្វសំណក់នៅបរទេសមិនបាច់ទៅនៅបរទេសសម្បីនៅខ្មែរយើងក៏ដូចគ្នាដែរដល់ពេលមានបញ្ហាអីគឺសត្វសំណក់ព្រោះគឺមានន័យថាវាការពារយើងហើយវាស្មោះត្រង់នឹងមនុស្សស្មោះត្រង់នឹងម្ចាស់របស់ខ្លួនណាសត្វសំណក់ប៉ុន្តែមនុស្សខ្លះបើយើងប្រៀបធៀបទៅដោយសភាវគតិគឺមនុស្សខ្លះពេលខ្លះគឺចាញ់សត្វសំណក់ទេគឺមានន័យថារាប់អានមិត្តភ័ក្តិជាមិត្តភ័ក្តិអីចឹងទៅនៅក្រោយខ្នងគឺក្បត់គ្នាក៏មាននៅពីមុខល្អក្រោយខ្នងក្បត់គ្នាក៏មានដែរនឹងសារធាតុរបស់មនុស្សខូចមួយចំនួនណាប៉ុន្តែសត្វសំណក់អត់ទេអត់មែនថានៅពីមុខល្អនៅពីក្រោយខ្នងអាក្រក់នៅពីមុខល្អហើយអាក្រោយខ្នងនិយាយដើមគេគឺអត់ទេសត្វសំណក់គឺស្រឡាញ់ម្ចាស់ហើយស្មោះត្រង់នឹងម្ចាស់ហ្នឹងជាសភាវៈមួយដែលពេលខ្លះយើងគួរតែរៀនតាមណាបាទអូខេមកដល់ទី4ណាពាក្យទី4បងប្អូនពាក្យទី4គឺ to stand out stand ហ្នឹងគឺប្រែថាឈរណាហើយ out ចេញអញ្ចឹង stand out មិនមែនថាឈរចេញទេយើងប្រែថាយកឈ្នះអីមួយយកឈ្នះចិត្តខឹងក៏បាន I try to stand out my anger ខ្ញុំព្យាយាមយកឈ្នះកំហឹងរបស់ខ្លួនឯងឧទាហរណ៍ថា Dara stood out his exam because of the intelligent Dara stood out his exam because of the intelligent មានន័យថាម៉េចតារាហ្នឹងគឺបានយកឈ្នះណាយកឈ្នះការប្រឡងរបស់ខ្លួនដោយសារតែ because ដោយសារតែ the intelligent ដោយសារតែភាពវៃឆ្លាតរបស់ខ្លួន the intelligent ហ្នឹងគឺភាពវៃឆ្លាតណាបងប្អូនអូខេអញ្ចឹងតារាគាត់យកឈ្នះការប្រឡងនោះគឺឈ្នះពីគេឈ្នះការប្រឡងរបស់ខ្លួនឯងពីដាច់ពីគេផ្សេងគេដាក់ប្រឡងរើសអីចឹងទៅគាត់យកឈ្នះគេដោយសារតែគាត់យកឈ្នះគេបានដោយសារអីគេដោយសារតែភាពវៃឆ្លាតរបស់ខ្លួនឯងណាបាទទី5ណាបងប្អូនមើលពាក្យទី5 to work out work ហ្នឹងគឺប្រែតែធ្វើការ out ហ្នឹងចេញអញ្ចឹងមិនមែនប្រែតែធ្វើការចេញទេto work out មួយទៀតបើយើងប្រែជាទូទៅមួយទៀតហ្នឹងគឺមានន័យថាហាត់ប្រាណ to work out ហាត់ប្រាណតែទីនេះយើងប្រែតែជោគជ័យណាបងប្អូន to work out ទីនេះប្រែតែជោគជ័យមិនប្រែតែហាត់ប្រាណទេ to work out ពាក្យខ្លះអត្ថន័យខ្លះយើងប្រែថាហាត់ប្រាណបាទឧទាហរណ៍ថាម៉េច all the government's plans have worked out all the government's plans have worked out មានន័យថាម៉េចមានន័យថាគម្រោងរបស់រាជរដ្ឋាភិបាលទាំងអស់ all the government's plan មានគម្រោងរបស់រាជរដ្ឋាភិបាលទាំងអស់ហ្នឹង have worked out គឺបានជោគជ័យរហូតណាសិតតែជោគជ័យរហូតអញ្ចឹងរាជរដ្ឋាភិបាលគាត់ដាក់នៅវិធានការ3+3ការពារឬក៏វិធានការមួយក្នុងការអភិវឌ្ឍប្រទេសជាតិគម្រោងក្នុងការសាងសង់ប្រទេសជាតិអភិវឌ្ឍប្រទេសជាតិកិច្ចការផ្សេងដែលរាជរដ្ឋាភិបាលដាក់គោលដៅគឺសិតតែជោគជ័យអញ្ចឹង worked out ហ្នឹងគឺជោគជ័យណាបងប្អូនបាទពាក្យទី6ណាបងប្អូនមកមើលពាក្យទី6គឺ to see somebody off ណា to see somebody off see ហ្នឹងគឺប្រែថាឃើញឬក៏មើល somebody ប្រែថានរណាម្នាក់ off ប្រែថាបិទណាអញ្ចឹង to see somebody off មិនមែនប្រែថាឃើញនរណាម្នាក់បិទទេណាមានន័យថាជូនដំណើរនរណាម្នាក់វិញណា to see somebody off ប្រែថាជូនដំណើរនរណាម្នាក់វិញឧទាហរណ៍ថាម៉េច my parents would like to see me off at the airport my parents would like to see me off at the airport
មានន័យថាម៉េចឪពុកម្ដាយរបស់ខ្ញុំហ្នឹងគឺចង់ would like to ប្រែថាចង់ជូនដំណើរខ្ញុំណា at the airport នៅឯប្រលានយន្តហោះ to see me off យើងប្រែថាជូនដំណើរខ្ញុំណាហើយ would like to ប្រែថាចង់ណា would like to ប្រែថាចង់អញ្ចឹងឪពុកម្ដាយរបស់ខ្ញុំចង់ជូនដំណើរខ្ញុំនៅឯប្រលានយន្តហោះបាទតោះណាបាទមកដល់ពាក្យទី7ណាបងប្អូនពាក្យទី7គឺមានន័យថា to put out something ណា to put out something put ប្រែថាដាក់ out ប្រែថាចេញ something អ្វីមួយមិនដាក់អ្វីដាក់ចេញអ្វីមួយទេយើងប្រែថាពន្លត់អ្វីមួយពន្លត់ភ្លើងពន្លត់អីចឹងណាបងប្អូនបាទឧទាហរណ៍ថា the fireman came and put out the fire the fireman came and put out the fire មានន័យថាម៉េចមានន័យថាអ្នកពន្លត់អគ្គិភ័យ the fireman អ្នកពន្លត់អគ្គិភ័យបានមកដល់ came បានមកដល់ and put out the fire ហើយក៏បានពន្លត់ភ្លើងកំពុងឆាបឆេះនៅបរទេសខ្ញុំមើលតាមវីដេអូណាបងប្អូននៅបរទេសគឺគាត់ជំនាញខាងពន្លត់ភ្លើងមកដល់ភ្លឹបលុតភ្លាមបើសុកយើងបច្ចេកទេសក្នុងការពន្លត់រៀងយឺតយ៉ាវបន្តិចណាវាតម្រាំនឹងបានពន្លត់គឺស្ទើរតែខ្ទេចខ្ទីខូចខាតនៅទ្រព្យសម្បត្តិស្ទើរតែទាំងស្រុងតែសម្រាប់បរទេសគឺបច្ចេកទេសក្នុងការពន្លត់របស់គេគឺជំនាញហ្មង skill ខ្លាំងហ្មងណាទៅភ្លឹបលុតភ្លាមហ្មងដល់ពេលបច្ចេកទេសក្នុងការពន្លត់ភ្លើងរបស់ fireman ស្រុកខ្មែររបស់យើងគឺអត់ទាន់ចូលស្តង់ដារនៅឡើយទេណាបាទអូខេអញ្ចឹងប៉ុណ្ណឹងឲ្យបងប្អូនកុំភ្លេចយកពាក្យហ្នឹងរៀនបង្កើតទៅជាប្រយោគទម្រង់ផ្សេងណារៀនចាំហើយរៀនបង្កើតទៅជាប្រយោគផ្សេងបងប្អូននឹងងាយឆាប់ចាំឲ្យពាក្យទាំងអស់នេះពីព្រោះពាក្យទាំងអស់នេះគឺមានប្រយោជន៍សម្រាប់បងប្អូនដែលសិក្សាដែលរៀននៅភាសាអង់គ្លេសណាបាទអូខេអញ្ចឹងប៉ុណ្ណឹងឲ្យជួបគ្នានៅវីដេអូក្រោយទៀតបាយបាទ